រថយន្តធុនយក្សដឹកស្រូវក្រឡាប់ផ្ងាជើងសង្កត់អ្នកបើកបរស្លាប់ចា៎បរោះម្នាក់ត្រូវរថយន្តដឹកស្រូវធុនធ្ងន់មួយគ្រឿងក្រឡាប់គៀបជាប់ស្លាប់គួរឲ្យរន្ធត់ចំណាយ2អ្នកទៀតរងរបួសស្រាលហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 1:10 រំលងអាទ្រាត្រឈានចូលថ្ងៃទី10ខែកញ្ញាឆ្នាំ2018ទៅតាមបណ្ដោយផ្លូវជាតិលេខ3ត្រង់ចំណុចស្ពាន7មករាស្ថិតក្នុងសង្កាត់ក្រាំងពងរខេត្តដងអើច្រឡំសំតុខណ្ឌដង្កោរាជធានីភ្នំពេញចា៎ជនរងគ្រោះដែលស្លាប់បាត់បង់ជីវិតមានឈ្មោះថាម៉ោងរ៉ាម៉ានភេទប្រុសអាយុ26ឆ្នាំមុខរបរបើកឡានរស់នៅភូមិអន្លង់មាសឃុំព្រៃលវាស្រុកព្រៃកបាសខេត្តតាកែវនិងបរិសពីរនាក់ទៀតរងរបួសស្រាលមិនស្គាល់អត្តសញ្ញាណក្រោយកើតហេតុគេចខ្លួនបាត់បើតាមព័ត៌មានពីប្រជាពលរដ្ឋដែលនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញរថយន្តធំធំយីដុបពាក់ស្លាកលេខតាកែវ 3A2545 បើកបរនិងរួមដំណើរដោយបរិស3នាក់ដែលបានធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ3ទិសដៅពីជើងទៅត្បូងក្នុងល្បឿនយ៉ាងលឿនហើយដឹកស្រូវពេញគណៈមកដល់ស្ពាន7មករាដែលជាចំណុចកើតហេតុរថយន្តបានរេចង្កូតក្រឡាប់អស់ប្រហែល10ម៉ែត្រចាក់ស្រូវចោលពេញផ្លូវហើយគេឃើញរថយន្តគៀបជាប់បរិសម្នាក់ស្លាប់យ៉ាងអាណោចអាធំចំណែកបរិស2នាក់ទៀតបណ្ដាលពីកើតហេតុបន្ទាប់ពីកើតហេតុបានគេចខ្លួនបាត់ចា៎ក្រោយពេលកើតហេតុសមត្ថកិច្ចបានយករថយន្តស្ទូចមកស្ទូចយករថយន្តគ្រោះថ្នាក់ទៅរក្សាទុកនៅការិយាល័យចរាចរណ៍រាជធានីភ្នំពេញរងចាំការដោះស្រាយពេលក្រោយចំណែកសពជនរងគ្រោះត្រូវបានសមត្ថកិច្ចធ្វើកំណត់ហេតុប្រគល់ឲ្យសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណី